បាទសូមជម្រាបសួរហើយក៏សូមស្វាគមន៍វិលត្រឡប់មកជួបជាមួយខ្ញុំបាទ Mr. Dឿន Tech បាទអញ្ចឹងថ្ងៃនេះដែរខ្ញុំមានបទបង្ហាញសម្រាប់ធ្វើការចែករំលែកជូនទៅបងប្អូនពីរបៀបនៃការ download យកសំឡេងសើចសំឡេង troll សំឡេងកំ pl ែងបាទសម្រាប់កាត់តនៅក្នុងកម្មវិធីផ្សេងៗបាទជាលក្ខណៈមួយសប្បាយរីករាយបាទនឹងសម្រាប់នៅការកាត់ត TikTok ហ្នឹងអញ្ចឹងដែរបាទអញ្ចឹងដើម្បីការបានកម្មវិធីមួយដែលមានថា sound effect បាទអញ្ចឹងដំបូងបងប្អូនចូលនៅកម្មវិធី Play Store តែម្ដងបាទគឺពពួក Android បាទខ្ញុំចូលទៅកាន់ Play Store បាទដើម្បី download ចូលមកកាន់ Play Store បងប្អូនsearch ពាក្យថា sound effect DJ បាទបងប្អូនវាពាក្យថាវាពាក្យ S អក្សរ S O U N D បាទនេះខាងក្រោមតែម្ដងបាទខ្ញុំថាច់ទៅលើនឹងទៅបាទនេះខាងលើនេះថាច់ទៅលើវាបាទអញ្ចឹងមានន័យថាកម្មវិធីនេះខ្ញុំធ្វើការdownload រួចហើយបាទ install វារួចហើយអញ្ចឹងងាយស្រួលទេបងប្អូនការ download នេះវាមិនពិបាកទេបាទអញ្ចឹងដល់ពីពេញបាទបងប្អូនវាឃើញនៅក្នុងផ្ទាំងកម្មវិធីនឹងទូរស័ព្ទហើយបាទអញ្ចឹងខ្ញុំសូម back ទៅវិញបាទ back ទៅវិញអញ្ចឹងខ្ញុំចូលកម្មវិធីដែលខ្ញុំធ្វើការ download នេះដូចជាបងប្អូននឹងដែរនេះបាទនេះកន្លែងFFX នេះបាទ sound effect នេះបាទនេះសំឡេងច្រើនបងប្អូនសំឡេង set បាទសំឡេង dark បាទ key dark ono បាទនេះបាទច្រើនណាស់បងប្អូនបាទនេះច្រើនណាស់បាទអញ្ចឹងកម្មវិធីនេះមិនទាន់យកទៅប្រើប្រាស់ឬក៏សម្រាប់បញ្ចូលក្នុងការជាសំឡេងសើចឬសំឡេងកំប្លែងសំឡេងអីនៅឡើយទេសំឡេង troll នៅឡើយទេបាទយើងតលតែយើងធ្វើការ report វាយើងមានកម្មវិធីមួយទៀតបាទកម្មវិធីមួយទៀតសម្រាប់ជាគូបាទអញ្ចឹងខ្ញុំសូមចុចប៊ូតុង home បាទអញ្ចឹងបងប្អូនត្រូវការកម្មវិធីមួយទៀតគឺ EF File Manager បាទអញ្ចឹងបងប្អូនត្រូវចូលទៅខ្ញុំចូលទៅកាន់កម្មវិធីជ្រោមបាទហើយវាពាក្យថា EF File Manager បាទនេះខាងក្រោមតែម្ដង EF File Manager APK បាទខ្ញុំថាច់ទៅលើហ្នឹងបាទនេះខាងក្រោមបងប្អូន EF File Exploit នេះបាទអញ្ចឹងវាមាន 4.2.4.3.2 សម្រាប់ Android បាទបងប្អូនចំណាំហើយកន្លែងហ្នឹងមកបាទនេះបងប្អូនថាច់ទៅលើវាហ្នឹងមកបាទរងចាំបន្តិចបាទខ្ញុំប្រើស្វ័យអ៊ីនធឺណិតទូរស័ព្ទទេវាមានការ slow យឺតបាទសូមអធិស្ឋានផងបាទនេះកន្លែងLED version នេះបងប្អូនថាច់ទៅលើវាទៅបាទនេះ LED version នេះបាទបន្ទាប់ទៀតនេះផ្ទាំងពណ៌បៃតងនេះវាដាក់ថា download នេះបងប្អូនថាច់ទៅលើវាទៀតទៅបាទរងចាំបន្តិចបាទ slow អ៊ីនធឺណិតបាទបន្ទាប់ទៀតនេះបងប្អូនដាក់ថា download ខាងក្រោមនេះបាទចុច download ទៅលើវាទៅបាទកំពុងតែ download ហើយបាទអញ្ចឹងបងប្អូនរងចាំបន្តិចបាទបើសិនជា download ពេញវាដាក់វាគ្រីសនៅខាងស្នាមដៃនឹងហើយបាទអញ្ចឹងបើចង់ថា download បានប្រហែលណាហើយបាទប្រវែងណាហើយនេះបងប្អូនអូវាពីលើមកនេះបាទស្រួលសំណាមហើយបាទ
បាទអញ្ចឹងធ្វើការ download ពេញហើយបងប្អូនចុចទៅលើហ្នឹងទៅកន្លែងគ្រីសបាទនេះថាវា download ពេញថាច់ទៅលើវាទៅបាទអញ្ចឹងយើងថាច់ទៅលើនេះមកបងប្អូននេះថាកន្លែងគ្រីសនេះថាច់លើនឹងមកបាទនេះខាងក្រោមនេះ install វាមកនេះខាងឆ្វេងខាងស្ដាំដៃនេះបាទយើងធ្វើការ install វាបាទរងចាំបន្តិចបាទបាទអញ្ចឹងយើងធ្វើការនេះតែម្ដងបាទគឺខ្ញុំទៅប៊ូតុង home ចុចប៊ូតុង home បាទនេះបងប្អូននេះបាទនេះEFX ES file Explore នេះបាទអញ្ចឹងនេះកម្មវិធីហ្នឹងបាទតែយើងធ្វើការ download ហ្នឹងបាទអញ្ចឹងបងប្អូនថាច់ទៅលើវាទៅបាទអាគ្រីមកបាទខាងក្រោមនេះអាគ្រីវាមកអាឡូបាទអាគ្រីម្ដងទៀតបាទទៅ start នេះមកបាទ start នេះមកបាទអញ្ចឹងមកដល់កន្លែងនេះយើងឃើញនេះកន្លែង app នេះបាទ app ចុចលើ app នេះមកបាទអញ្ចឹងមកដល់កន្លែងនេះដែរបងប្អូនរកកម្មវិធីដែលខ្ញុំធ្វើការ download ពី Play Store ហ្នឹងនេះដែលមានឈ្មោះថាខាងនេះវាដាក់ FX នេះបាទ Sound Effect នេះចុចលើវាជាប់ចឹងមកបន្ទាប់ទៀតនេះបងប្អូនចុចថាច់នៅលើកន្លែងដាក់ថា backup នេះមកបាទចុចលើវាមកបាទនេះបងប្អូនចុចកន្លែងapply to all នេះមកគ្រីសទៅវាហើយបន្ទាប់ទៀតបងប្អូននេះនៅខាងស្ដាំដៃនេះoverride នេះបាទថាច់ទៅលើវាមកបាទបន្ទាប់ទៀតនេះback មកវិញបាទ back ថយក្រោយវិញហើយបងប្អូន search ពាក្យថា sound effect បាទអញ្ចឹងតាមខ្ញុំដាក់ SOUNDបាទ E ដាក់បើ S មកបាទនេះECT បាទ sound effect នេះបាទតទៅទៀតនេះបងប្អូនចុចកន្លែង search នេះមកបាទកន្លែង search នេះមកបាទបន្ទាប់ទៀតបងប្អូនមកដល់កន្លែងនេះដែរបងប្អូនចុចកន្លែងនេះមកថាច់នៅលើកន្លែងSFX ហ្នឹងបាទចុចនៅលើវាមកបាទចុចបាទបងប្អូនចុចឲ្យជាប់អញ្ចឹងមកបាទចុចឲ្យជាប់លើនឹងអញ្ចឹងមកបន្ទាប់ទៀតនេះបងប្អូនចុចឲ្យកន្លែង more នេះមកបាទនេះចុចឲ្យកន្លែង more នេះមកបាទបន្ទាប់ទៀតនេះបងប្អូនចុចឲ្យកន្លែងextra 2មកបាទចុចថាច់លើនឹងមកបាទបន្ទាប់ទៀតនេះបងប្អូនចុច OK មកបាទចុច OK អញ្ចឹងមកបាទបន្ទាប់ទៀតនេះបងប្អូនចុចឲ្យកន្លែងapply to all នេះចុចទៅវាមួយមកហើយបន្ទាប់ទៀតនេះ override បាទចុចទៅនឹងមកបាទអញ្ចឹងវាកំពុងការ download ហើយបាទបន្ទាប់នេះបងប្អូននេះខ្ញុំមើលកន្លែងនេះមកបាទអញ្ចឹងខ្ញុំ back ទៅវិញមកខ្ញុំសូមចូលប៊ូតុង home មកកាន់កន្លែងដែលយើងធ្វើការ download នេះបាទអញ្ចឹងចូល file មកបាទចូល file មកនេះកន្លែងនេះសញ្ញា play នេះបាទចុចលើវានេះបាទអញ្ចឹងនេះធ្វើការ download រួចហើយបាទនេះ download បានមិញហ្នឹងបងប្អូនបាទជំរឿខ្ញុំចុចសំលេងនេសាទមើលបាទនេះបងប្អូនសំលេងវាបាទឃើញច្រើនណាបងប្អូនបាទអញ្ចឹងការ download នេះគឺបានហើយបាទបានសំលេងមកច្រើនបងប្អូនមកណាបានច្រើនណាស់សំលេងនេះ
បាទលឺអត់បងប្អូនបាទបាទនេះច្រើនហើយបាទអញ្ចឹងខ្ញុំធ្វើការ download រួចហើយបាទធ្វើការយើង extract វារួចហើយបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបងប្អូនបើមិនទាន់យល់បងប្អូនមើលវីដេអូខ្ញុំមួយហើយធ្វើតាមរបៀបខ្ញុំនឹងមកនឹងបានជាមិនខានទេបាទអញ្ចឹងមុននឹងបងប្អូនជួយបិទក៏សូមឲ្យបងប្អូនជួយបាទជួយ Subscribe Like Comment Share និងចុចរូបកណ្ដឹងមួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Channel ខ្ញុំបាទ Mr. Dern Tech បាទជាបន្តបន្ទាប់ទៀតថ្មីជូនបងប្អូនបាទអញ្ចឹងសូមអរគុណនិងជម្រាបលាបាទ